ជំរាបសួរក៏ដូចជាសួស្តីអ្នកទាំងអស់គ្នាបាទមកកាន់ vlog episode ទី3ហ្នឹងហើយហើយឥឡូវបាទខ្ញុំបានឆ្លងកាត់នៅលក្ខណៈថាភូមិក្រាំងដើមអញ្ចឹងហ្នឹងហើយក្រាំងដើមស្រុកសណ្ដានខេត្តកំពង់ធំអញ្ចឹងបងប្អូនបាទហ្នឹងហើយហើយបងអ្នកក្រាំងដើមបើឃើញវីដេអូនេះជួយ follow ផងអូជួយ subscribe ផងបាទហ្នឹងហើយតឥឡូវ vlog ដល់សែនតប៉ែឡែឡូតអញញ៉ៃបែកអូហូស្ទឹងទៅហើយបាទហ្នឹងហើយអត់ដឹងនិយាយពីអីទេអាហ្នឹងគឺ vlog ទី3អូទី1តែលក្ខណៈថាយើង episode ទី3អញ្ចឹងណាហើយហើយក៏ម៉ែខាន់មើលមុខឡៃយូរមុខលកចាស់បាទតឥឡូវទៅហើយបាទហ្នឹងហើយឥឡូវខ្ញុំចាប់ផ្ដើមផលិតវីដេអូដាក់ YouTube ហើយបងប្អូនបាទហ្នឹងហើយបងប្អូនជួយ follow អូ subscribe នឹងជួយមើលបាទដើម្បីខ្ញុំលះខ្លាចជាមហាសេដ្ឋីបាទនិយាយលេងឯងថាមហាសេដ្ឋីណាមហាសថោកដែរនេះមានអីទេបងប្អូនថ្ងៃនេះក្រចុយម្លាយបាទរកតលុយមក1000រៀល។